បាទសួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតនៅក្នុងខ្សែវីដេអូមួយនេះហើយយើងបែកគ្នាមករយៈធំហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាក៏សុខសប្បាយនៅក្នុងវីដេអូនេះខ្ញុំលើកយកតេតូនឹង YouTube Studio Beta ដែលជា feature ថ្មីឬក៏រូបរាងថ្មីនៅ YouTube អញ្ចឹងយើងនឹងធ្វើការទីហោរយើងចង់បន្ថែមផ្ទាំងផលិតកម្មនៅលើ YouTube ដែរយើងប្រើប្រាស់ជាមួយនឹង YouTube Beta គឺយើងក៏អាចធ្វើបានដូចជាមួយនឹងរូបរាងចាស់ដែរអញ្ចឹងវាបានអាប់ដេតជាបណ្ដាបណ្ដាចិត្តគ្រប់ជាមួយនឹង feature ថ្មីហើយអញ្ចឹងដើម្បី add នៃផ្ទាំងមនិកម្មបានគឺយើងមានវីដេអូចាប់ពី10នាទីឡើងអញ្ចឹងដើម្បី add បានគឺយើងចូលមកខាងឆ្វេងហើយយើងចុចទៅលើវីដេអូហើយយើងរកវីដេអូណាដែលយើងចង់បន្ថែមផ្ទាំងមនិកម្មឲ្យវា load ច្រើនបាន load ច្រើនគឺយើងមាន10នាទីអញ្ចឹងតែខ្ញុំដាក់លើវីដេអូខាង master នេះខ្ញុំចុចលើវាបន្តមកទៀតគឺខ្ញុំអាចធ្វើការអូសមកក្រោមកន្លែងនេះហើយយើងយកពាក្យកន្លែងដាក់ editor កន្លែងកែសម្រួលវីដេអូយើងអាចកាត់តកាត់កន្លែងខុសកាត់កន្លែងត្រូវអីដែលយើងបានអាប់ឡូតចូលទៅកាន YouTube បាននៅក្នុងទីនេះហើយក៏យើងអាចបន្ថែមជាមួយនឹងបတ်ភ្លេងបတ်ភ្លេងដែលយើងបានអាប់ឡូតហើយចូលទៅក្នុង YouTube ហើយយើងអាចបន្ថែមបတ်ភ្លេងបានហើយកន្លែងដែលយើងនឹងបន្ថែម add ឬក៏ផ្ទាំងផលិតកម្មនោះគឺយើងមើលនៅទីនេះ add earn add break អញ្ចឹងវាមានសញ្ញាដុល្លារអញ្ចឹងយើងអូដើម្បី add បានគឺយើងចុចសញ្ញាទីនេះដើម្បីបង្ហាញជាមួយនឹងកំណត់មួយចំនួនអូខេអញ្ចឹងនៅពេលដែលយើងចូលមកវាញ៉ៃញ៉ៃតិចជាងកន្លែងទៀតវាធំអញ្ចឹងយើងមើលយើងអូខេអញ្ចឹងយើងអូអាកន្លែងនេះមកយើងចង់ add កន្លែងណាឥឡូវទៀតថា5នាទីណា5នាទីយើងដាក់នឹងចុចអញ្ចឹងដើម្បី add បានគឺយើងចុចទៅលើសញ្ញាបូកហើយមានអក្សរថា add break ហើយយើងចុចលើវានៅពេលនោះវានឹងបង្ហាញរូបភាពនៅទីនេះគឺមានគំរូបាទគំរូពាណិជ្ជកម្មនៅពេលដែលវា load ដល់គឺវាមានពាណិជ្ជកម្មបែបហ្នឹងអូខេមើលអញ្ចឹងបើយើងមិនចង់ដាក់ពាណិជ្ជកម្មកន្លែងហ្នឹងយើងអាចចុច delete នៅទីនេះបានអូខេយើងចុចលុបចោលបើយើងចង់ add យើងចុច add break មកហើយយើងចង់បដូរទៅកន្លែងផ្សេងទៀតគឺយើងដាក់នៅទីនេះក៏បានហើយគឺយើងចុច add breakនៅពេលនេះគឺខ្ញុំដាក់តែ2ទេបើបងប្អូនចង់ដាក់ច្រើនទៀតក៏បានដែរអញ្ចឹងនៅពេលនោះគឺយើងអាចកំណត់បានហើយគឺមានផ្សេងៗទៀតយើងអាចកាត់ trim វីដេអូអីក៏បានដែរយើងអាច trim វីដេអូអញ្ចឹងណាយើងអាហ្នឹង trim បងប្អូននឹងចេះបើមិនចេះខ្ញុំនឹងបង្ហាញវីដេអូក្រោយទៀតអញ្ចឹងបន្ទាប់ពីយើងធ្វើការ add ជាមួយនឹង add break ហើយគឺយើងអាចធ្វើការ complete ធ្វើសមីតាធ្វើការចុច saveនៅពេលដែលយើងធ្វើការចុច save វាប្រកាសជាទៀមទាត់ពេលវេលាបន្តិចវាមិនលឿនដូចអាចចាស់ទេបាទបន្តមកគឺវាចេញបែបនេះគឺវា save បានហើយអូខេអញ្ចឹងដើម្បីបញ្ជាក់ថាវាបានភ្ជាប់ឬក៏ add ផ្ទាំងផលិតកម្មនឹងនៅយើងអាចបញ្ជាក់អាចចាស់យើងបានអញ្ចឹងយើងចូលអាចចាស់មកគឺយើងមើល canister អញ្ចឹងយើងចុច edit ហើយគឺយើងចូល monetization គឺយើងមើលណាកន្លែងនេះគឺវាមាន2យើងមិញបាន add 2ហ៎យើងបាន add 2គឺយើងបានបន្ថែមអញ្ចឹងគឺជាការស្រេចឥឡូវនេះគឺការបន្ថែមផ្ទាំងពាណិជ្ជកម្មគឺបានហើយសូមបញ្ជាក់ផងដែរនៅពេលដែលយើងចុច save វាប្រកាសជាដើរយឺតបន្តិចអញ្ចឹងយើងអាចមិនខ្វល់ពីវាយើងអាចចុចអីផ្សេងផ្សេងទៀតមកវានឹងទោះបីជាយើងមិនមើលវាក៏វាដើរដែរក៏វា save ជាការស្រេចដែរបាទអូខេអញ្ចឹងវីដេអូមួយនេះខ្ញុំមានអ្វីដែលបង្ហាញតែប៉ុណ្្នឹងទេអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលចិត្តហើយសូមមេត្តាកុំភ្លេចចុច Subscribe និង Like ផងដែរហើយអរគុណបាយបាយសុខសប្បាយសំណាងល្អ